ចាសសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះវិលមកជួបនាងខ្ញុំសាជាថ្មីជាមួយនឹងវីដេអូមេរៀនថ្មីដែលទាក់ទងអំពីឈ្មោះមន្ទីរក្រសួងនៅក្នុងប្រទេសកម្ពុជាដែលភាសាចិនអានថាជៀនភូចៃតើពូមិនជីកូមីងឈើងឈ្មោះមន្ទីរក្រសួងនៅក្នុងប្រទេសកម្ពុជាមុននឹងទៅកាន់មេរៀនយើងក៏សូមឲ្យពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗនិងចំណេះដឹងពីនាងខ្ញុំផងដែរឥឡូវយើងចូលទៅកាន់មេរៀនយើងក្រសួងបរិស្ថានអានថាហွန်ប៉ោពុហွန်ប៉ោពុក្រសួងបរិស្ថានក្រសួងសុខាភិបាលអានថាវិសឹងពុវិសឹងពុក្រសួងសុខាភិបាលក្រសួងមហាផ្ទៃអានថានៃចឹងពុនៃចឹងពុក្រសួងមហាផ្ទៃក្រសួងការពារជាតិអានថាកហ្វាងពុកហ្វាងពុក្រសួងការពារជាតិក្រសួងការបរទេសអានថាវៃចៅពុវៃចៅពុក្រសួងការបរទេសក្រសួងយុតិធធម៌អានថាស៊ឺហ្វាពុស៊ឺហ្វាពុក្រសួងយុតិធធម៌ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអានថាជីងជីអ៊ូឆាយចឹងពុជីងជីអ៊ូឆាយចឹងពុក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអានថានងរ៉េលីនរ៉េហឺអ៊ូរ៉េពុនងរ៉េលីនរ៉េហឺអ៊ូរ៉េពុក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងសន្តិសុខជាតិអានថាកងអានពុកងអានពុក្រសួងសន្តិសុខជាតិក្រសួងព័ត៌មានអានថាស៊ីនវើនពុស៊ីនវើនពុក្រសួងព័ត៌មានក្រសួងឧស្សាហកម្មអានថាឆានយេពុឆានយេពុក្រសួងឧស្សាហកម្មក្រសួងពាណិជ្ជកម្មអានថាសាំងអ៊ូពុសាំងអ៊ូពុក្រសួងពាណិជ្ជកម្មក្រសួងធម្មការនិងសាសនាអានថាចងចៅពុចងចៅពុក្រសួងធម្មការនិងសាសនាក្រសួងផែនការអានថាជីហកពុជីហកពុក្រសួងផែនការក្រសួងទេសចរអានថាលឺយោពុលឺយោពុក្រសួងទេសចរក្រសួងកិច្ចការនារីអានថាពុនឺពុពុនឺពុក្រសួងកិច្ចការនារីក្រសួងសុរិយោដីអានថាទីចឹងពុទីចឹងពុក្រសួងសុរិយោដីក្រសួងអប់រំយុវជននិងកីឡាអានថាឈីងនៀនចៅអ៊ូស៊ីងធីអ៊ូពុឈីងនៀនចៅអ៊ូស៊ីងធីអ៊ូពុក្រសួងអប់រំយុវជននិងកីឡាក្រសួងធនធានទឹកនិងឧតុនិយមអានថាស៊ួយយ៉ានអ៊ូឈីសាំងពុស៊ួយយ៉ានអ៊ូឈីសាំងពុក្រសួងធនធានទឹកនិងឧតុនិយមក្រសួងវប្បធម៌និងវិចិត្រសិល្បៈអានថាវើនហកកងអ៊ីពុវើនហកកងអ៊ីពុក្រសួងវប្បធម៌និងវិចិត្រសិល្បៈ
ក្រសួងប្រៃសណីย์និងទូរគមនាគមន៍អានថាយោទៀនពុយោទៀនពុក្រសួងប្រៃសណីย์និងទូរគមនាគមន៍ក្រសួងអភិវឌ្ឍជនបទអានថានងឈួនហ្វាចានពុនងឈួនហ្វាចានពុក្រសួងអភិវឌ្ឍជនបទក្រសួងរាយនិងធម្មពលអានថាខងយេហនងយឿនពុខងយេហនងយឿនពុក្រសួងរាយនិងធម្មពលក្រសួងសាធារណការនិងដឹកជញ្ជូនអានថាកងឆងហអ៊ឺស៊ូពុកងឆងហអ៊ឺស៊ូពុក្រសួងសាធារណការនិងដឹកជញ្ជូនក្រសួងពន្ធដារអានថាស៊ុយគាន់ពុក្រសួងពន្ធដារអញ្ចឹងមេរៀនយើងដែលសិក្សាអំពីឈ្មោះក្រសួងនៅក្នុងប្រទេសកម្ពុជានៅថ្ងៃនេះក៏បានបញ្ចប់ត្រឹមនឹងផងដែរហើយក៏សូមអរគុណពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយក៏សូមអភ័យទោសពីពុកម៉ែផងដែររាល់ពាក្យដែលនាងខ្ញុំអាននិងការសរសេរមានកន្លែងណាខុសឆ្គងក៏សូមអភ័យទោសពីពុកម៉ែបងប្អូនផងដែរជួបនាងខ្ញុំនៅវីដេអូក្រោយទៀតសូមអរគុណ